ចាសសូមគោរពនឹងជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដើម្បីធ្វើការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគេមានចំណងជើងថាប្រទេសឃើញសពនាវាដែលមានអាយុកាលរាប់សិបឆ្នាំត្រូវបានលិចក្នុងដែនសមុទ្រខ្មែរចាសក្រុមអ្នកជំនាញនៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្របាននឹងកំពុងបើកប្រតិបត្តិការស្រាវជ្រាវនិងស៊ើបអង្កេតអំពីប្រវត្តិនៃសពនាវាមួយគ្រឿងដែលបានលិចក្នុងបាតសមុទ្រកម្ពុជាត្រង់ចំណុចកោះឆ្លាមចាគឺកោះគូសាវីក្នុងខេត្តកោះកុងបន្តពីសពនាវានេះត្រូវបានប្រទះឃើញដោយក្រុមអ្នកមុជទឹកស្ម័គ្រចិត្តចាកម្ពុជាកាលពីថ្ងៃទី4ខែមេសាឆ្នាំ2018នេះចាលោកឧត្តមសនីចាសំទោសលោកឧត្តមនាវចានាវីអេទាសុខាចាមេបញ្ជាការរងកងទ័ពជើងទឹកនិងជាមេបញ្ជាការនៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្របានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាចាការស្រាវជ្រាវនេះធ្វើឡើងតាមការណែនាំរបស់សម្ដេចពិជ័យសេនាទាបាញ់ចាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិចាបងប្អូននេះគឺជារូបភាពនាវាហ្នឹងចាដោះដោយផ្កាថ្មពេញតែម្ដងចាចាំលោកបានបញ្ជាក់ថាចាសសំទោសលោកបានបញ្ជាក់ថាយើងមិនទាន់ដឹងច្បាស់ថានាវានេះជាប្រភេទនាវាអ្វីហើយត្រូវបានលេចក្នុងសម័យកាលណានោះទេព្រោះថាសពនាវានេះចាគឺមានអាយុរាប់សិបឆ្នាំត្រូវបានផ្កាថ្មដុះពីលើខាងក្នុងមានវងមច្ឆានិងជីវៈចម្រុះជាច្រើនហើយពេលនេះដែរក្រុមការងារយើងកំពុងតែបន្តសិក្សាស្រាវជ្រាវអំពីអត្តសញ្ញាណនិងអាយុកាលរបស់នាវានោះចាលោកទាសុខាបានបញ្ជាក់បន្ថែមថាទីបញ្ជាការជួរមុខនៅចំណុចដែននាវាចាដែលលិចនាវានោះមានចាគឺមានលិចចេញនៅផ្កាថ្មផ្លាច់ផ្លាច់ជាច្រើននិងមាននិងជាជំរកត្រីផងដែរដែលធ្វើឲ្យទេសភាពនៅក្នុងសមុទ្រត្រង់ចំណុចនេះមានភាពស្រស់ល្អឯកចាលោកក៏បានថ្លែងអរគុណចាអំណរគុណដល់អង្គការសប្បុរសជនដែលចាមួយចំនួនដែលបានចូលរួមគាំទ្រនិងឧបត្ថម្ភដល់ការស្រាវជ្រាវអំពីការលិចនាវាខាងលើនេះចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៃវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ